ឥឡូវនេះនិយាយពីរឿងស្នេហាម្ដងខ្ញុំមិនដឹងទៅហេតុអីបានគេដល់គូលឿនម៉េះហើយមិនខ្ញុំខកដល់គូម៉េះម៉ាក់ខ្ញុំមកភ័យស្លន់ស្លោទៅរកគ្រូមើលទៅរកលោកមើលដឹងប្រសងថាម៉េចហ៎ប្រសងមានសង្ឃនិកាថាញោមអើយញោមស្រីមានបុណ្យមានបុណ្យណាស់អញ្ចឹងមនុស្សប្រុសអត់បុណ្យហ្មមធ្វើអត់រួចទេខ្ញុំដកទៅហាមធំហើយចង់ខ្ញុំចង់ស្វែងរកអ្នកមានបុណ្យអ្នកមានបុណ្យទៅណាអស់ហើយអ្នកមានបុណ្យទៅណាអស់ហើយនៅឋានលើមែនដល់តធ្លាក់មែនអូនិយាយឲ្យសាច់សាច់បងប្អូនអើយពេលខ្លះខ្ញុំមកស្លៀកពាក់ពេលខ្លះអ្នកខ្លះថាខ្ញុំដូចប្រុសខ្ញុំវាអត់ចង់ធ្វើខ្លួនបែបមនុស្សស្រីបងប្អូនយល់អត់ត្រាប់ណាខ្ញុំចង់សប្បាយអូអីចឹងចឹងខ្ញុំចេះតែចង់តែខ្លួនបែបស្រីស្រីដល់ពេលចេញទៅក្រៅធម្មតាធម្មតាខ្ញុំខ្ជិលណាស់ខ្ញុំតែអាវយឺតខោអីបានហើយខ្ញុំហ៎ហើយដល់ពេលចឹងស្រីស្រីខ្លះគាត់ច្រឡំថាខ្ញុំនឹងស្បៀនណែវាចេះវិញអ្នកខ្លះឆាតបញ្ញាខ្ញុំអីចឹងចឹងណាបងសុំតែសុកទេអូនណាហ្នឹងហើយអញ្ចឹងនិយាយរឿងមនុស្សប្រុសខ្ញុំស្រឡាញ់តែមនុស្សប្រុសនោះមុខឆ្លើយឆ្លើយមុខឌឺឌឺបងប្អូនចឹងឡាមុខឆ្លើយឆ្លើយមុខឈើមុខងាប់ហ៎តែសើចមកសង្ហាណែវាចេះហាចាហ្នឹងហើយជីវិតគឺវាអញ្ចឹងហើយបើអ្នកណាតាមស្រឡាញ់តាមអីស្រួលបួនហ្នឹងមិនប្រកាច់តែស្រឡាញ់គេទេចាតែបើថាអាណាដែលយើងស្រឡាញ់នឹងធ្វើឲ្យយើងទឹកភ្នែកទឹកសម្បោអូយស្រឡាញ់គេងាប់ចោលពេលខ្លះខ្ញុំអត់យល់ខ្លួនឯងដែរណាបងប្អូនខ្ញុំអត់យល់ហ្មងណាហើយឃើញមុខខ្ញុំអញ្ចឹងណាតិចមកថាតាមញ៉ាយខ្ញុំ3 4ឆ្នាំបើញ៉ាយខ្ញុំបានណាអស់ចាយបើថាខ្ញុំមិនចាប់អារម្មណ៍ម្នាក់ហ្នឹងញ៉ាយខ្ញុំតងាប់ខ្ញុំអត់ចាប់អារម្មណ៍ទេតែបើថាម្នាក់នេះខ្ញុំចាប់អារម្មណ៍ហើយខ្ញុំមានអារម្មណ៍ថា easy ហ្មងបងប្អូនយល់អត់តែថាខ្ញុំអត់ចាប់អារម្មណ៍ហើយញ៉ាយខ្ញុំតងាប់ chat នេះខ្ញុំចង់ reply ពីមុនណាបងប្អូនប្រុសប្រុស chat មកខ្ញុំសុបប្លុកចោលខ្ញុំនិយាយមែនតែតែឥឡូវទេខ្ញុំរៀងចាស់ទុំចាស់ចិត្តចាស់កំណត់ខ្ញុំអត់ចង់ទៅប្លុកអីទៀតទេយើងធម្មតាធម្មតាអញ្ចឹងណាចាបើពីមុនអត់ទេបងប្អូនខ្ញុំតប្រុសប្រុស chat មកខ្ញុំញ៉ៃញ៉ៃខ្ញុំប្លុកចោលខ្ញុំអត់លេងសើចទេហើយខ្ញុំតាំងចិត្តខ្លួនខ្ញុំនិយាយខ្ញុំអត់ចូលចិត្តយកពេលវេលាខ្ញុំទៅលេងសើចទេបងប្អូនយល់អត់ខ្ញុំអត់ចូលចិត្តអញ្ចឹងណាដល់ពេលអញ្ចឹងទៅវាទៅជាអារម្មណ៍មួយផ្សេងទៅជាអារម្មណ៍មួយអូយមិននឹងទៅ chat ជាមួយពួកនឹងទៅអីទេវាអត់ប្រយោជន៍អីអីចឹងណាខាតពេលជីវិតយើងចុះបើយើងស្វែងរកមនុស្សណាដែលយើងស្រឡាញ់គេស្រឡាញ់យើងមើលថាយើងក្រុមគ្រួសារយើងអីអញ្ចឹងទៅច្បាស់លាស់ជាមួយគ្នាមួយឆ្នាំពីរឆ្នាំយើងមើលចិត្តគ្នាហើយយើងរៀបការហ្មងទៅមិនស្រួលជាងត្រូវអត់ចាំបាច់ទៅទៅពីទៅពីអូយពេលខ្លះខ្ញុំអូអ្នកខ្លះគិតច្រេអត់ទេត្រូវតែមានជំរើសច្រើនអូ4 5នាក់អញ្ចឹងយើងរើសមួយណាដែលល្អជាងគេអញ្ចឹងពីមុនខ្ញុំមានអ្នករើសមែនតែឥឡូវយើងគ្មានអ្នករើសទៀតទេព្រោះពួកអស់ខ្ញុំប្លុកចោលអស់ហើយអឺចឹងបដ ாய் ទៅចាឥឡូវចង់ជំរាបអញ្ចឹងចង់ជំរាបថាពេលខ្លះនៅម្នាក់ឯងចង់ធ្លាប់តាចង់ធ្លាប់ចង់ធ្លាប់អញ្ចឹងទៅចឹងមើលរឿងចិនមើលអីមើលតួចិននេះសង្ហាសង្ហាយអញ្ចឹងនេះក្តីសុខអើយប៉ុណ្្នឹងឯងតា single ល្អបំផុត។